ឡាននឹងដាក់ស្នេហ៍បងវាដឹងនិយាយរួមមើលច្រើនចាប៉ុន្តែប្រាប់ក្រុមហ៊ុនឡាននេះបងសម្រាប់ចិត្តតែមួយថ្ងៃជិះពេលល្ងាចថ្ងៃសៅរ៍ថ្ងៃអាទិត្យបងតែជាវតែម្ដងចាអ្នកបងអរគុណអ្នកបងចាសូមជម្រាបសួរអ្នកបងចាអរគុណខ្លាំងមែនតើអ្នកបងដែលបានផ្ដល់កិត្តិយសមកដល់នៅក្នុងបទបង្ហាញរបស់ Cherry Cambodia ចាអញ្ចឹងអ្នកបងអាចជួយជំរាបពីឈ្មោះតិចបានទេអ្នកបងចាជំរាបសួរតែក្រុមហ៊ុន Cherry Cambodia ថ្ងៃនេះមានកិត្តិយសណាស់ដែរក្រុមហ៊ុនជើញបងមកធ្វើបទបង្ហាញចានេះខ្ញុំឈ្មោះបានសក្ខនីជាស្ត្រីមេផ្ទះចាអ្នកបងស្ត្រីមេផ្ទះទេជាអតិថិជនទី1របស់ក្រុមហ៊ុន Cherry Cambodia ដែលបានជាវរថយន្ត Pico 7មានចំណាប់អារម្មណ៍ខ្ពស់ទៅលើក្រុមហ៊ុននេះជាឆ្លងកាត់ទៅក៏មើលឃើញក៏ចាប់អារម្មណ៍ចូលមកមើលលេងអញ្ចឹងណាតែទស្សនាឡានលេងអញ្ចឹងក៏ចាប់អារម្មណ៍ចាអ្នកបងខ្ញុំក៏ចាប់ដើមទទួលសំណួរពីបុគ្គលិកក្រុមហ៊ុនណែនាំផ្ទាល់ផងក៏ចាប់អារម្មណ៍សម្រាប់ចិត្តទិញឡាននេះតែម្ដងចាអ្នកបងអរគុណច្រើនអ្នកបងបានបោះក្បាយមែនតើចាអញ្ចឹងបន្ទាប់ពីអ្នកបងបានជួបជាមួយនឹងរថយន្ត Cherry Tiggo 7មកដល់ឥឡូវនេះអ្នកបងបានប្រើប្រាស់រយៈពេលប្រហែលខែអ្នកបង2ខែដែលបងចូលទិញឡាននេះនៅខែ10ឥឡូវមកដល់ខែ2ប្រហែលជារយៈពេល5ខែជាងចាអញ្ចឹងបន្ទាប់ពីអ្នកបងប្រើប្រាស់រថយន្ត Cherry Tiggo 7រយៈពេល5ខែជាងហ្នឹងអ្នកបងអាចចែកម្លែកបទពិសោធន៍បន្តិចបានទេតើអ្នកបងមានចំណាប់អារម្មណ៍បែបណាដែរជាមួយនឹងរថយន្តអញ្ចឹងណាអ្នកបងចាទី1បើទៅរឿងការចំណាប់អារម្មណ៍ទៅលើរូបរាងចាទៅលើរូបរាងពណ៌សម្បុរនៃឡានមើលទៅថាវាថាពណ៌ដែលស្រស់ស្អាតដែលយើងអាចទទួលយកបានចាហើយទី2នៅមើលផ្នែកខាងក្នុងវាមានភាពធំទូលាយoption ល្អចាមានគ្រប់ option ទី3គឺគិតថាមានផាសុកភាពសម្រាប់បងតាមមូលហេតុសំខាន់អីដែលធ្វើឲ្យអ្នកបងមកដល់គឺចាប់ចិត្តជាមួយនឹង Cherry តែម្ដងអ្នកបងប្រហែលជាឡាននឹងដាក់ស្នេហ៍បងវាដឹងនិយាយរួមមើលច្រើនចាប៉ុន្តែដល់ពេលដែលសម្រាប់ចិត្តទិញរថយន្តនេះបងអត់ទាន់ថាត្រូវថាសម្រាប់ចិត្តទិញទេបងជិះលេងជិះណាលេងតែចែកដល់ក៏ឆ្លងកាត់ទៅឃើញសម្រាប់ចិត្តតែមួយថ្ងៃទេអត់មានចិត្តយូរតែក្រុមហ៊ុនផ្សេងបងជិះមើលរាប់ខែហើយតែអត់ទាន់សម្រាប់ចិត្តតែបងក្រុមហ៊ុនឡាននេះបងសម្រាប់ចិត្តតែមួយថ្ងៃជិះពេលល្ងាចថ្ងៃសៅរ៍ថ្ងៃអាទិត្យបងតែជាវតែម្ដងអ្នកបងអរគុណអ្នកបងសម្រាប់សំណួរចុងក្រោយបើសិនជាអ្នកបងមានឱកាសអាចណែនាំរថយន្ត Cherry Tiggo 7នេះបានអ្នកបងនឹងណែនាំទៅអ្នកណាដែរបើជាចំណាប់អារម្មណ៍របស់បងចង់ទៅណែនាំឲ្យបងប្អូនយើងទូទាំងប្រទេសប្រើប្រាស់ទៅលើរថយន្តនេះតែម្ដងអ្នកបងដោយសារទី1ចាំឲ្យអតិថិជនយើងមកស្គាល់ពី model របស់ឡាន Tiggo 7នេះហើយមានប្រយោជន៍ច្រើនសម្រាប់ការយើងធ្វើដំណើរផ្លូវចិត្តឆ្ងាយវាជួយសន្សំចែកប្រេងចាហើយរូបរាងវាក៏ស្រស់ស្អាតដែរចឹងណាហើយវាមានផាសុកភាពក្នុងការដែលយើងជិះផ្លូវឆ្ងាយផ្លូវចិត្តអីយើងអត់មានព្រួយបារម្ភអីថាខ្លាចវាមានផលមាស់អីរំខានយើងអត់ទេហើយទៅផ្លូវឆ្ងាយទៀតឡាននេះវាអាចប្រាប់នៅអ្វីដែលយើងមិនដឹងមុនណាចាជាឧបសគ្គខាងមុខណាចាអរគុណច្រើនអ្នកបងសម្រាប់ការផ្ដល់កិត្តិយសនេះហើយក៏ដូចជាបានជម្រាបនៅភាពកក់ក្ដៅបន្ទាប់ពីបានប្រើប្រាស់ជាមួយនឹងរថយន្ត Cherry Tiggo 7ចាជូនពរអ្នកបងចាទទួលទានរសជាតិបានសុខភាពល្អហើយធ្វើដំណើរចិត្តឆ្ងាយប្រកបដោយសុវត្ថិភាពចាអរគុណអ្នកបងអរគុណមកជូនពរឲ្យក្រុមហ៊ុនរបស់ Cherry Cambodia នេះដូចគ្នាសូមឲ្យមានអតិថិជនច្រើនលក់ដាច់ជារៀងរាល់ឆ្នាំឲ្យបានកាន់តែច្រើនគ្រឿងទៅទៀតចាអរគុណអ្នកបងប្រជាជនកម្ពុជាយើងទូទាំងប្រទេសទទួលស្គាល់នៅម៉ាក model ឡានពីក្រុមហ៊ុន Cherry គ្រប់ model ទាំងអស់មិនថាមិនថា Tiggo 2 Tiggo 7 Tiggo 8 9អីគឺ very good មកអរគុណអ្នកបងអរគុណ